ឆ្នាំខាលថ្ងៃប្រហ័សទី23ខែមេសានេះឡើងខ្ពស់ខ្លាំងណាស់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាដែលកើតនៅឆ្នាំខាលថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតដោយសារពុកម៉ែបងប្អូនអរគ្នាដឹងហើយថាឆ្នាំខាលធាតុឈើពងយៈស្រីរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតពុកម៉ែបងប្អូននឹងទទួលបាននៅលៀបសំណាងធំដែលនឹងនាំមកដោយមនុស្សសប្បុរសដែលប្រភេទជាមនុស្សមានសម្បុរខ្មៅមៀតធំម្នាក់ហើយមនុស្សនោះគឺធ្លាប់ស្គាល់គ្នាជាមួយនឹងពុកម៉ែបងប្អូនតែម្ដងចំពោះរឿងស្នេហានិងក្រុមគ្រួសារវិញគឺមានភាពល្អប្រសើរល្អុកល្អឿនផ្អែមល្ហែមមែនទែនដូច្នេះពុកម៉ែបងប្អូនដែលកើតឆ្នាំខាលសូមត្រៀមថង់ប្រាក់ថង់លុយអរគុណពុកម៉ែបងប្អូន។